welcome to Cambodia. Bring me into golden sunlight. If I'm going with you, I know we'll get to the other side. Sinking in, I know this feels right. Catching a breeze, love moving through me like a wildfire, like a wildfire. បាទសូមជម្រាបសួរគូសួស្តីទៅបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបញ្ញាវិលត្រឡប់មកវិញវីដេអូថ្ងៃនេះគឺជាវីដេអូភាគបញ្ចប់នៃដំណើរកម្សាន្ត7ថ្ងៃសម្រាប់ថ្ងៃនេះដែរគឺយើងធ្វើដំណើរចេញពីសរសៃគេហៅប្រខណ្ឌកំពង់ស្វាយណាយើងធ្វើដំណើរទៅខាងសៀមរាបទាំងដំណើរកម្សាន្តថ្ងៃនេះគឺយើងកាត់កោះកេរចូលប្រាសាទកោះកេរទស្សនាហើយនឹងបាយថ្ងៃធំប៉ុន្តែវីដេអូដែលខ្ញុំបានថតគឺมันមានអីច្រើនលើសលប់ទេដោយសារពេលវេលាថតហើយនឹងសកម្មភាពនៃវាអត់ដំណោយផលអញ្ចឹងទៅខ្ញុំកាត់ទេបងប្អូនថ្ងៃនេះគាត់ថាចង់ឲ្យបងប្អូនទស្សនា highlight នៅក្នុង trip បញ្ចប់នេះអញ្ចឹងក៏អត់មានអីត្រូវបរិយាយច្រើនដែរបងប្អូនអើយមានតែបងប្អូនអាចទស្សនានឹងទស្សនវិជ្ជាវីដេអូតាមដែលខ្ញុំបានបង្ហាញនៅភាពដងផ្លូវហើយហ្នឹងហើយយើងកាត់ភ្នំកលែនមួយទៀតហើយឥឡូវនេះក៏មកដល់ប្រាសាទនេះដែរគេហៅប្រាសាទ5បងប្អូននៅកោះកេរប្រាសាទ5នេះគេហៅប្រាសាទ5ស្តៀងសបោព្រៃគុកដែរស្ដាប់ប្រាសាទហ្នឹងណាហើយអ្វីដែលខ្ញុំបានចូលទស្សនានេះគឺខ្ញុំប្រាសាទហ្នឹងហើយបានខ្ញុំឡើងទៅប្រាសាទកោះកេរគេហៅប្រាសាទពីរ៉ាមីតហ្នឹងណាបាទជារួមទៅខាងតំបន់កោះកេរនេះខ្ញុំខានមកទស្សនាយូរហើយខ្ញុំខានជិះកាត់ណាយូរឆ្នាំដែរទៅទ្រីបនេះដែលខ្ញុំបានឆ្លងកាត់ហើយទស្សនវិជ្ជានៅប្រាសាទកោះកេរគឺស្អាតមែនតើបងប្អូនគឺជាប្រាសាទទឹកកំពង់មួយដូចគ្នាហើយនេះជាទស្សនវិជ្ជាដែលបងប្អូនជាជនអ្នកនៅតំបន់គាត់លក់ណាគេហៅលក់គ្រឿងទេសទាំងថ្នាំទាំងផ្លែឈើនេះដូចជាភ្នៅយ៉ាងរឹតណាគាត់លក់មិនសូវមានច្រើនមកណាដោយសាររដូវកាលខ្ញុំទៅរៀងស្ងាត់ដែរខ្ញុំអត់ទាន់ទៅដល់ហើយឥឡូវនេះជាទស្សនវិជ្ជាខ្លះនៅពីមុខខ្លោងពីមុខរបងចូលណាបងប្អូននេះប្រាសាទកោះកេរនៅស្ដាំដៃខ្ញុំធម្មតាកាត់ណាបងប្អូនហើយគាត់ថាលើខ្ញុំអត់មានពេលខ្ញុំអត់បានថតច្រើនខ្ញុំក៏កាត់មកដល់ហើយម៉ូតូបដ ாய் បងប្អូនហើយបាទបន្ទាប់ពីយើងបានទស្សនាប្រាសាទហើយខ្ញុំបានបាយថ្ងៃត្រង់គឺខ្ញុំរៀបចំអាហារថ្ងៃត្រង់នៅកោះកេរដែរហើយពេលដែលខ្ញុំថតដល់កន្លែងម៉ូតូនេះគឺកាត់ចប់ហើយបងប្អូនអត់បានថតឡើងបាយទេយើងបាយនៅកន្លែងប្រាសាទហ្នឹងតែម្ដងបន្ទាប់ពីយើងទស្សនាចប់ហើយម៉ោងដែលយើងចេញនឹងដូចជាខ្ទង់ប្រហែលជាម៉ោង2ហ្នឹងបងប្អូនម៉ោង1:32ហ្នឹងហើយយើងទស្សនាបន្តដំណើរទៅឡើងទៅភ្នំកលែនទៀតបងប្អូនយើងឡើងទៅតាមស្វាយលើឡើងចំណោតផ្លូវភ្នំខាងក្រោយបងប្អូនហើយនេះជាទស្សនវិជ្ជាដីក្រហមតែផ្លូវចេញពីប្រាសាទទៅវិញបងប្អូនបានតិចទៀតហ្នឹងបានយើងជួបជាមួយផ្លូវជាតិផ្លូវកស៊ូអូខេឥឡូវនេះយើងមកដល់ផ្លូវកស៊ូហើយយើងជិះរ៉បផ្លូវហ្នឹងយើងចាក់ទៅខាងភ្នំកលែនឡើងតាមស្វាយលើបងប្អូន
golden sunlight. If I'm going with you, I know we'll get to the other side. Sinking in, I know this feels right. Catching a breeze, love moving through me like a wildfire, like a wildfire. Catching a breeze, love moving through me like a wildfire, like a wildfire.
golden sunlight. If I'm going with you, I know we'll get to the other side. Sinking in, I know this feels right. Catching a crazy love moving through me like a wildfire, like a wildfire. Never the same. Never you calling my name, I'm taking my sweet time. Hey, whatever the plan, I know I'm holding the best of me out of my hand. I know you always understand. Bring me into golden sunlight. If I'm going with you, I know we'll get to the other side. Sinking in, I know this feels right. Catching a crazy love moving through me Hey, well like a done, wildfire. Jam. How was your day? Great. Yeah. Yeah, there you go. There's the interview. He got one. How was your day? Very nice. Very nice. You did it. Yes, and the back is Appreciate not it. hurting. Yes. It was hurting half the day. I'm happy. I'm happy to see you, right? Yeah. Anita, congratulations. Appreciate. You did a long trip. Give your heart. It was a long trip. Thank you. Thank you Thank you. I'm gonna wait for a bit. Hey, Steve, handsome man. How was your day? Stephen. Stephen. How? What's your name? Well, it would have been better if the lead driver had been a bit, a bit better. But he was a bit ropey, wasn't he? Thank you. But a very good Hope day. everyone enjoy your riding today. Hey, welcome to Cambodia. Thank you.